មហាវេស្សន្តរជាតកកាន់ទី3ទានអ្នកកាន់ហើយសាធុសប្បុរសផងទាំងឡាយហើយរីព្រះនាងសុបារសុបតីទេវីដ៏ជាស្រីមានលក្ខណាប្រសើរបានឮព័ត៌មានពុំខ្សែមខ្សានអំពីព្រះវេស្សន្តរដ៏ជាសម្ដេចព្រះរាជបុត្រនោះហើយកើព្រះនាងទ្រង់ព្រះចិន្តាដូច្នេះថាអោដូចអញគិតនេះហើយធ្វើម្ដេចអញនឹងបានដឹងទុកកូនអញនេះឲ្យច្បាស់ព្រះនាងទ្រង់ព្រះចិន្តាដូច្នោះហើយមានព្រះបន្ទូលហៅនាយរាជរដ្ឋឲ្យទឹមនៅសេះអជន័យដ៏ប្រសើរមកហើយឲ្យយកកំរាលដ៏ពិចិត្រទៅក្រាលហើយឲ្យបាំងនីទៅនៅស្វ័យតឆ័ត្រដ៏ប្រសើរទើបព្រះនាងឡើងគង់លើរាជរថនោះហើយបោទៅដាក់នៅមុខព្រះលានទៀបទ្វារព្រះរាជមន្ទីរព្រះបាទស្រីវេស្សន្តរដ៏ជាព្រះរាជបុត្រដ៏មានសិរីសួស្តីប្រសើរនោះព្រះនាងឮសូរសពយោបំព្រះវេស្សន្តរនៅព្រះនាងមទ្រីទ្រង់ព្រះកន្សែងឬសូររងុំផ្សំនៅស្រីស្នំក្រមការបំរើផងនោះមុខគួរឲ្យអាសូរក្រៃពេយ៉ងរីអាធរឯណាពុំទាន់ប្រកាសបត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់សារពិជ្ជដាញៀនហើយព្រះមានបន្ទូលសូត្រជាបាទគាថាដូច្នេះថាហើយភិក្ខុផងទាំងឡាយហើយរីព្រះនាងសុបារសុបតីទេវីដ៏ជារាជបុត្រីស្ដេចមត្តរាជដ៏មានយសសបរវាច្រើននោះព្រះនាងឮសូរសព្ទទំនួញយោបំព្រះវេស្សន្តរដ៏ជាសម្ដេចរាជបុត្រក្តីសម្ដេចព្រះរាជមត្រីដ៏ជាបុត្រីប្រសារក្តីសឹងទួញយំជាទុកមុខគូឲ្យអាសូរករុណាក្រៃពេកហើយសាធុសប្បុរសផងទាំងឡាយហើយរីព្រះនាងសុបារសុបតីក្សត្រីឧត្តមទ្រង់ព្រះកន្សែងស្រដីឯងដូច្នេះថាអោនរណាហើយដឹងថ្នាំពឹសនោះក៏យកមកឲ្យអញអញនឹងឆីឲ្យស្លាប់ទៅជាការគាប់ប្រសើរក្រៃលែងបើអញនឹងរស់នៅវិញនោះពុំប្រសើរឡើយពុំនោះសោតអញនឹងឡើងទៅលើដំបូលប្រាសាទនោះហើយក៏អញនឹងយកស្បៃមួយចងឲ្យខ្ជាប់ហើយអញបំរះឲ្យធ្លាក់ចុះឲ្យស្លាប់ទៅប្រសើរក្រៃលែងជាងរស់នៅជាមនុស្សនេះវិញអោហេតុអ្វីហើយក៏អ្នកស្រីពិរិះផងទាំងឡាយគេបំបរបងបាវេសន្តរកូនអញជាអ្នកឥតទោសនេះឲ្យប្រាសលែងនៅស្រុកអោដូចអញគិតនេះហើយព្រះវេសន្តរកូនអញនេះជាអ្នកឥតទោសជាអ្នកមានអធិស្ស្រ័យអាល័យចង់តែឲ្យទានពុំចេះមានកំណាញ់ទ្រពអ្វីឡើយអោបាវេសន្តរកូនអញនេះជាអ្នកមានយសបរិវារឬល្បីប្រកាសសពប្រទេសសឹងនាំដងវាយមកថ្វាយជាច្រើនអោបាវេសន្តរហើយបាជាអ្នកឥតទោសហេតុអ្វីក៏អ្នកស្រីពិរិះផងទាំងឡាយមកបំបរបងចេញអំពីស្រុកនេះមួយនីសោតបាវេសន្តរជាអ្នកឥតទោសនៅសពថ្ងៃនេះតែនឹងបំរើម្ដាយឪពុកទំនុកបំរុងចាស់ព្រឹទ្ធាចារ្យមួយសោតបាវេសន្តរជាអ្នកឥតទោសនៅសពថ្ងៃនេះជាអ្នកអាល័យចង់ធ្វើប្រយោជន៍នៃទេវតានិងមហាក្សត្រទំនុកបំរុងញាតិមិត្តផងទាំងឡាយជាអ្នកធ្វើប្រយោជន៍ដល់ផែនដីទាំងមូលចុះហេតុអ្វីក៏អស់អ្នកស្រីពិរិះមកបំបរបងបាវេសន្តរចេញពីស្រុកនេះ
ហើយសាធុសប្បុរសផងទាំងឡាយហើយរីព្រះនាងសុបារសុបតីដ៏ជាស្រីប្រកបនៅលក្ខណាដ៏ប្រសើរព្រះនាងទ្រង់ព្រះកន្សែងរួចហើយព្រះនាងលួងលោមព្រះវេស្សន្តរនៅព្រះនាងមេត្រីដ៏ជាព្រះរាជបុត្រប្រុសនោះថាហើយអ្នកទាំងពីរអម្ចាស់ម្ដាយហើយម្ដាយនឹងទៅកាន់ព្រះបាទស្រីសញ្ជ័យដ៏ជាព្រះវរបិតាអ្នកទាំងពីរហើយម្ដាយនឹងស្រដីលោមព្រះបាទស្រីសញ្ជ័យកុំឲ្យយកពាក្យអ្នកស្រីពីរនោះឡើយហើយសបរោះផងទាំងឡាយហើយរីព្រះនាងសុបារសុបតីលួងលោមព្រះរាជបុត្រាបុត្រីទាំងពីរនោះហើយទើបព្រះនាងទៅទូលព្រះបាទស្រីសញ្ជ័យដោយព្រះគាថាដូច្នេះថាបងពិតព្រះបាទស្រីសញ្ជ័យដ៏ជាមហាក្សត្រប្រសើរហើយចូលអម្ចាស់ស្ដាប់ពាក្យអញខ្ញុំដូច្នេះអម្ចាស់ហើយបើឥតនឹងបាវេសន្តរដ៏ជាព្រះរាជបុត្រនោះហើយរីរាជសម្បត្តិអម្ចាស់នេះនឹងអន្តរធានងហើយអស់មនុស្សផងទាំងឡាយវានឹងមើលងាយដូចឃ្មុំឥតមេទំនើងសត្វផងទាំងឡាយនឹងយកឆីងាយក្តាតងមួយសោតបីដូចជាផ្លែស្វាយទុំហើយជ្រុះចុះលើក្រឡាមហាប្រតិពីនោះនឹងជាចំណីនៃសត្វទាំងឡាយវាឆីរត់រាយខ្ចាត់ខ្ចាយទៅបបពិតអម្ចាស់ហើយរីបាវេសន្តរដ៏ជាព្រះរាជបុត្រនេះជាអ្នកអតុះដ៏មានសម្ដីនោះពីរោះផ្អែមល្ហែមណាស់មិនគួរបំបរបងគាត់តាមដោយនៅពាក្យអ្នកស្រីពីរានោះឡើយមួយសោតអម្ចាស់ហើយនៅសប្ដថ្ងៃនេះបីដូចជារាជហង្សមីដេរដាសដោយបរិវារផងទាំងឡាយនោះ20000កាលណារាជហង្សនោះបាក់ចំអេងរលីងស្លាប់ដួលស្រពាបនៅលើភក់នោះលំបាកម្ដេចមិញអម្ចាស់ហើយថាបើព្រះអង្គឥតនឹងបាវេសន្តរដ៏ជាព្រះរាជបុត្រនោះហើយអម្ចាស់នឹងស្ដាច់គង់នៅតែមួយព្រះអង្គឯងនោះសមនឹងស្ងាត់ឥតអាមាតមកគាល់បម្រើដល់មួយឡើយបបិទ្ធមហារាជហើយរីបាវេសន្តរជាអ្នកឥតទោសពុំគួរនឹងឃ្លាតឲ្យឆ្ងាយពីអម្ចាស់កុំអម្ចាស់តាមដោយនៅពាក្យអ្នកស្រីពីរះនោះឡើយព្រះបាទស្រីសញ្ជ័យទ្រង់ព្រះសន្តាប់ពាក្យព្រះនាងសុបារសុបតីនោះហើយទើបព្រះនាងបន្ទូលដូច្នេះវិញថាហើយនាងសុបារសុបតីហើយរីបាវេសន្តរនោះជាកូនកើតអំពីឧត្តរស្ថិតនៅដោយធម៌ប្រកាសជាសម្លាញ់នៃអ្នកផងអ្នកផងសឹងទុកជាត្រើយនាងហើយបើអញទុកនៅហើយវានឹងអាស្រូវភៀសបើអញមិនដោយតាមពាក្យអ្នកស្រីពីរះនោះឃើញជាគេមិនទុកជីវិតអញឡើយហើយសាធុសប្បុរសផងទាំងឡាយហើយរីព្រះនាងសុបារសុបតីទេវីស្ដាប់ព្រះបន្ទូលព្រះបាទស្រីសញ្ជ័យនោះហើយព្រះនាងរឹងរិតតែទ្រង់ព្រះកន្សែងយោបំច្រើនឡើងទៀតដូច្នេះថាបបិទ្ធព្រះបាទស្រីសញ្ជ័យជាអម្ចាស់ខ្ញុំហើយរីបាវេសន្តរដ៏ជាព្រះរាជបុត្រទ្រង់មានដំណើរទៅកាន់ឋានឯណានិមួយសឹងដ៏ប្រកបដោយពពួកពលសាកលយោធាសេនាទាហានគឺនាយដំរីនាយសេះនាយរទេះនាយពាជីរាជរថនាយពលថ្មើរជើងផងទាំងឡាយនោះសឹងដ៏ប្រដាប់នៅសម្លៀកបំពាក់មានពណ៌នោះផ្សេងផ្សេងខ្លះស្លៀកសខ្លះស្លៀកខ្មៅក្លាស្លៀកលឿងដ៏មានពណ៌នោះល្អដូចជាខ្នងអណ្ដើកមាសដែលហើរទៅមកក្រោមដើមកណិការដ៏មានផ្ការីកស្គុះស្គាយ
មួយសោតបាវេសន្តរជាអ្នកតែងស្លៀកនៅសំពត់រតកំពលដ៏មានពណ៌នោះល្អបីដូចជាផ្កាច្បាហើយហែហោមអមទាំងសងខាងទៅលេងនាព្រៃអធាននាកាលមុនមិញក៏ឥឡូវនេះបាវេសន្តរនឹងទៅត្រមោចតែម្នាក់ឯងដើរទៅតែជើងទទេដោយនៅផ្លូវនោះនឹងមិនដាច់បានអោបាវេសន្តរហើយបើអ្នកនឹងទៅលេងឯណានោះរមែងតែងជិះដំរីជិះសេះជិះរាជរថបើទៅលេងនាព្រៃអធានកំសាន្តប្រតិនាកាលមុនមិញឥឡូវនេះនឹងដើរទៅតែជើងទទេម្នាក់ឯងដោយនៅផ្លូវនោះហងអោបាវេសន្តរហើយអ្នកធ្លាប់តែងលៀបនៅសុគន្ធពិដោជាដើមគឺលំអិតក្លំច័ន្ទក្រស្នាក្លំពៈក្លំពីឈ្មោះស្ទេម្សៅធ្លាប់នៅសនុកពំដែលស្គាល់ទុកតែងទ្រង់ស្ដាប់នៅសូរស័ព្ទភ្លេងដូរ៉ាដន្ត្រីរបាំចម្រៀងផងទាំងឡាយឥឡូវនេះម្ដេចឡើយក៏ទៅស្លៀកឯសំពត់សំបកឈើគឺអ្នកក្រងនេះទៅនៅស្បូវភ្លាំងហើយស្ពាយឈៀងស្បែកខ្លាឃ្មុំទាំងក្រចកទ្រង់នៅញើសក្អែលចូលទៅក្នុងកំឡុងព្រៃធំនោះតែម្នាក់ឯងអោអញហើយបើដូចអញគិតនេះហើយនាបីហៅថាជាកូនស្ដេចដែលគេបំបរបង់ចេញអំពីស្រុកទៅនៅព្រៃនោះទោះធ្លាប់តែស្លៀកសំពត់កាសិកពស់កោតុម្ពររពស់ខោមពស់ធ្លាប់នៅស្រុកយ៉ាងណាក៏ឥឡូវនេះនឹងទៅជាទុកនាក្នុងព្រៃនោះឯងយ៉ងអោដូចអញគិតនេះហើយរីនាងមត្រីធ្លាប់តែនៅស្រុកឥឡូវនេះក៏រែងទ្រង់នៅសំពត់កាសិកពស់កោតុម្ពររពស់ខោមពស់ម្តេចឡើយក៏នឹងទៅស្លៀកឯសំពត់សំបកឈើគឺដល់អ្នកក្រងនេះទៅនៅស្បូវភ្លាំងហើយទៅនៅនាព្រៃនោះបានអោដូចអញគិតនេះហើយរីនាងមត្រីថាបើនឹងទៅប្រពាតក្រសាលឯណាឯណាក្តីធ្លាប់រែងជីះក្រែស្នែងជីះរាជរថឥឡូវនេះម្តេចឡើយក៏នឹងដើរទៅជើងទទេដោយផ្លូវនោះបានអោដូចអញគិតនេះហើយរីនាងមត្រីមានចង្កេះរាវក្លៀវក្លំសំនៅជើងដៃនោះទុនលវុនលវៀសធ្លាប់តែនៅស្រណុកពំដែលប្រសពនៅទុកសោកនោះសោះឡើយឥឡូវនេះនាងនឹងទៅដើរតែជើងទទេឥតសុពណ៌របាទុកនិងប្រដាប់អៃដោប្របាទនោះក៏នឹងដើរទៅឆ្ងាយពំបានឡើយបបិទ្ធព្រះបាទស្រីសញ្ជ័យហើយរីនាងមត្រីថាបើនឹងយាងទៅឯទីណាទីណានោះមានប្រស្រីស្នំ1000ដើរមុខ1000ដើរក្រោយអមចាស់ហើយរីនាងមត្រីធ្លាប់នៅស្រណុកជាមួយនឹងរាជបរិពារដូច្នេះឥឡូវនេះម្តេចឡើយនាងនឹងដើរទៅជើងទទេតែម្នាក់ឯងនៅនាក្នុងព្រៃនោះបានបបិទ្ធព្រះបាទស្រីសញ្ជ័យហើយរីនាងមត្រីសពថ្ងៃនេះនាងធ្លាប់តែនៅក្នុងព្រះរាជមន្ទីរគ្រាន់តែឮសម្រែកចចកតុកកែឆ្កែព្រៃក្តីមៀមទីទុយខ្លែងខ្មោចក្តីសឹងដ៏មានខ្លួនញ័រចំប្រប់បីដូចមេមត់ជន់រូបឥឡូវនេះម្តេចឡើយក៏នឹងទៅតែម្នាក់ឯងនៅនាព្រៃទុរគមស្ងាត់នោះបានឡើយបបិទ្ធព្រះបាទស្រីសញ្ជ័យហើយមេបាក់សីទាំងឡាយក្រវើនតែរកចំណីទៅព្រៃឆ្ងាយលះបង់កូនតូចនៅអាយនាកន្សោមសំបុកនោះអ្នកថ្មើរព្រៃផងទាំងឡាយគេសម្លាប់កូននោះបងហើយ
រីឯមេបាក់សីយល់កន្សោមសំបុកស្ងាត់បាត់កូននោះហើយជាទុកច្រើនក្រៃម្ដេចមិញរីឯអញខ្ញុំសោតក៏នឹងជាទុកក្រៀមក្រំយល់តែព្រះរាជមន្ទីរនោះសូនស្ងាត់បាត់កូនសំឡាញ់ហើយក៏នឹងទៅជាទុកដូច្នោះហងមួយសោតបីដូចជាមេសัตว์ក៏រវឹកតែងនឹងហើររោគចំណីចេញទៅព្រៃឆ្ងាយគេយកកូនអាយអាយហើយមកយល់តែកន្សោមសំបុកដ៏ស្ងាត់នោះជាទុកច្រើនក្រៃម្ដេចមិញឯអញខ្ញុំសោតមកយល់ព្រះរាជមន្ទីរនោះសូនស្ងាត់បាត់កូនសំឡាញ់ទាំងពីរនឹងទៅជាទុកដូច្នោះហងមួយនេះសោតបីដូចជាមេសัตว์ប្រវឹកតែងហើរទៅរកចំណីនៅព្រៃឆ្ងាយគេយកកូនអាយអាយត្រឡប់មកយល់តែកន្សោមស្របុករកកូនមិញសូនស្ងាត់បាត់ពុំឃើញសោះឡើយរីមេសัตว์នោះជាទុកបំរះនននៀលនៅលើកន្សោមស្របុកនោះម្ដេចមិញរីអញខ្ញុំសោតនឹងយល់តែព្រះរាជមន្ទីរសោះសូនស្ងាត់បាត់កូនសំឡាញ់ទាំងពីរក៏នឹងទៅជាទុកនៅក្នុងព្រះរាជមន្ទីរ3ដូច្នោះហងមួយនេះសោតរីមេសัตว์ចាក្រពាកមេអោមេតុងមេហងមេក្រៀលក្តីកាលណាបើបាក់ចំអេងរលីងស្លាប់ដួលស្រពាបនៅលើភក់តែងលំបាកតែម្នាក់ឯងយ៉ាងណាមិញអញខ្ញុំសោតក៏ជាទុកតែម្នាក់ឯងនៅក្នុងព្រះរាជមន្ទីរមានឧបមា3ដូច្នោះហងហើយសាធុសប្បុរសផងទាំងឡាយហើយរីព្រះនាងសុបារសុបតីទេវីទ្រង់ព្រះកន្សែងដូច្នេះទៀតថាអោហេតុអ្វីហើយក៏គេមកបំបរបងបាវេសន្តរជាអ្នកឥតទុះដោយនៅពាកអ្នកស្រីពិរិះនេះអោដូចអញគិតនេះហើយថាបើឥតនឹងបាវេសន្តរហើយសំជីវិតអញនឹងខ្សៃមែននងហើយសប្បុរសសផងទាំងឡាយហើយកាលណាព្រះនាងសុបារសុបតីទេវីទ្រង់ព្រះកន្សែងយោបំដូច្នោះហើយក្សិណនោះរីអស់ទាំងស្រីព្រះស្នំក្រមការបរិពាបំរើទាំងអម្បាលម៉ាននៅក្នុងព្រះរាជមន្ទីរនោះក្តីនៅក្រៅព្រះរាជមន្ទីរព្រះបាទស្រីវេសន្តរក្តីកាលណាបានឮសូរស័ព្ទយោបំព្រះនាងសុបារសុបតីទ្រង់ព្រះកន្សែងហើយរីអស់ស្រីស្នំទាំងអម្បាលនោះសឹងមកជំនុំព្រមនឹងគ្នាហើយក៏លើកដៃដាក់លើត្បូងដៃមួយគក់ទ្រូងទួញយំសោកស្រណោះអាឡោះអាឡ័យក្សត្រថ្លៃទាំងពីរព្រះអង្គនោះពុំអាចនឹងទប់ទល់ដំកល់អាត្មាភាពបានឡើយសឹងដ៏មានខ្លួនញ័រចំប្រប់សន្លប់ដួលនៅនាព្រះរាជមន្ទីរបីដូចជាព្រៃសាលវ័នដួលទៅនៅដោយអំណាចខ្យល់បក់បំភ្លូកដូច្នោះហងរីអាធរឯណាពុំទាន់ប្រកាសបត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គឈ្នះមារស្ដេចមានព្រះបន្ទូលសូត្រសានៅបាទគាថាទាំងឡាយនេះថាហើយភិក្ខុផងទាំងឡាយហើយរីអស់អ្នកទាំងអម្បាលនោះដែលមាននៅក្នុងកំឡុងព្រះនគរក្តីទោះស្រីស្នំក្រមការអ្នកបម្រើនោះក្តីទោះកូនអាមាតក្តីទោះព្រះរាជបុត្រក្តីទោះអ្នកឈ្មួញជួញប្រែក្តីទោះព្រាមព្រឹទ្ធបណ្ឌិតកវីអ្នកប្រាជ្ញក្តីមិនប៉ុន្តែម្លោះឡើយទោះនាយដំរីនាយរទេះនាយពាជីនាយរាជរថនាយពលថ្មើរជើងក្តីទោះអ្នកស្រុកក្រៅលំនៅជនបទផងទាំងឡាយក្តី
រីអ្នកទាំងអម្បាលនោះកាលណាបើឮសូរស័ព្ទយោបំសំលេងទ្រង់ព្រះកន្សែងនៃព្រះនាងសុបារសុបតីទេវីហើយក៏ពុំអាចដើម្បីនឹងទប់ទល់តម្កល់អត្តមាភាពនោះបានឡើយសឹងដល់លើកដៃដាក់លើត្បូងដៃមួយគក់ទ្រូងទួនយំដ៏មានស័ព្ទសំលេងនោះមហិមាក្រៃពេកមកគួរឲ្យខ្លាចមានអៃដរស្រុកជេតតរនគរនោះអងហើយសាធុសប្បុរសផងទាំងឡាយហើយអណ្ដាប់នោះព្រះអាទិត្យរះភ្លឺឡើងកៅព្រះមហាសត្វស្ដេចដោះឡើងកក់ជំរះព្រះអង្គស្រង់ស្រេចហើយទ្រង់នៅគ្រឿងប្រដាប់សពប្រការហើយស្ដេចសោយភោជនាហារដ៏មានរសពិសាផ្សេងផ្សេងទើបស្ដេចលីលាទៅកាន់សាលាទៀនមួយអន្លើនិងអាមាតផងទាំងឡាយជាបរិវារស្ដេចមានព្រះចំណងចង់ឲ្យសត្តសត្តកមហាទានភិក្ខុអើយនាកាលបើអំណើដំណើរព្រះអាទិត្យរះឡើងហើយនោះក្សិណនោះព្រះបាទស្រីវេស្សន្តរដ៏ជាក្សត្រប្រសើរស្ដេចទៅកាន់សាលាទានមួយអន្លើនឹងអស់អាមាតទាំង60,000កៅទ្រង់ឲ្យរណ្ដាប់ទាននោះនឹងស្មោមយាចកផងទាំងឡាយដូច្នេះថាហើយអាមាតអើយថាបើស្មោមឯណាមួយវាមកសាលាទាននេះហើយបើវាចង់បានសម្ពុតក៏ចូលប្រស្ដែងរណ្ដាប់សម្ពុតនោះឲ្យទានស្មោមនោះហងបើស្មោមឯណាមួយវាចង់ហូបបាយក្ដីចូលប្រស្ដែងរណ្ដាប់បាយឲ្យស្មោមនោះហូបឲ្យឆ្អែតហើយឲ្យទានដោយចំណងចិត្តស្មោមនោះហងហើយសប្បុរសសផងទាំងឡាយហើយរីព្រះបាទស្រីវេស្សន្តរដ៏ជាក្សត្រប្រសើរតែងទ្រង់បម្រើអ្នកស្រុកស្រីពិរិយស្ដេចឲ្យទានស្រាច់ព្រះអង្គនឹងចេញទៅអំពីស្រុកជេតតរនគរកាលឯណាកៅឯស្មុំផងទាំងឡាយមកទទួលយកព្រះរាជទានហើយបបួលគ្នាមកឈរជាចំពូកចំពូកហើយស្រដីដូច្នោះថាមនាលគ្នាយើងទាំងឡាយហើយរីព្រះបាទស្រីវេស្សន្តរនេះជាពំអ្នកអស់ស្មោមផងទាំងឡាយឧបមា៣ដូចអ្វីថាឧបមា៣ដូចជាដើមឈើណាមួយដែលមានផ្លែផ្កាដ៏ជាពំអ្នកនៃសត្វផងទាំងឡាយវាហើរមកអំពីចម្ងាយឃ្លានបាយចំណីក៏ចង់បរិភោគឲ្យទាល់តែឆ្អែតអោព្រះបាទស្រីវេស្សន្តរហើយព្រះអង្គងជាអ្នកឥតទោសហេតុអ្វីឡើយក៏អ្នកស្រីពិរិះមកបំបរបងព្រះអង្គឲ្យខ្ចាយចេញអំពីស្រុកដូច្នេះកោនតោមនាលគ្នាយើងទាំងឡាយហើយរីអ្នកស្រីពិរិះនេះឧបមាបីដូចជាអ្នកកន្ត្រឹសឬស្យាមកកាប់ដើមឈើសឹងដ៏មានផ្លែផ្កាសឹងជាទីពំនាក់នៃសត្វផងទាំងឡាយនោះឲ្យអន្តរាយពុំឲ្យសត្វផងទាំងឡាយពឹងបានឡើយអោព្រះវេស្សន្តរជាអ្នកឥតទោសជាពំនាក់នៃស្មោមផងទាំងឡាយទោះស្មោមឯណានឹងប្រាថ្នាអ្វីៗឥតទឹះទាល់សល់ក្រអ្វីឡើយអោអ្នកទាំងឡាយហើយទោះអ្នកឯណាមួយទោះក្មេងពាលកណ្ដាលចាស់នោះតែបានមកដល់ហើយប្រាថ្នាត្រង់ឯណាមិញសឹងបានដូចចំណងត្រង់នោះហងអ្នកទាំងឡាយហើយអំពីថ្ងៃនេះទៅហើយរីស្មោមផងទាំងឡាយឥតបើពំអ្នកឡើយរីស័ព្ទយោបំនោះមិនប៉ុន្តែស្មោមនោះឡើយទោះអ្នកភ្នូលមេមត់ក្តីទោះអ្នកក្រៅលំនៅជនបទក្តីអ្នកចេះរក្សាភូមិផ្ទៃក្រោមក្តីអ្នកថែទាំចាំឃ្លាំងចាំវាំងព្រះរាជមន្ទីរក្តីទោះស្រីព្រះស្នំក្រមការអ្នកបម្រើក្តីទោះព្រាហ្មណ៍ព្រឹទ្ធបណ្ឌិតកវីក្តី
រីអស់អ្នកទាំងអំបាលនោះសឹងមកជំនុំព្រមគ្នាសឹងលើកដៃដាក់លើត្បូងដៃមួយគក់ទ្រូងទួនយំសឹងឮសូរស័ព្ទយោបំនោះច្រើនមហិមាថាអោអ្នកទាំងឡាយហើយរីអ្នកស្រីពិរិះផងទាំងឡាយនេះហៅថាជាអ្នកឥតធម៌ពិតដងម្តេចឡើយក៏មកបំបរបងព្រះបាទវេសន្តរជាអ្នកឥតទោសឲ្យប្រាសនិរិះចេញអំពីស្រុកដូច្នេះអោព្រះបាទស្រីវេសន្តរក្សត្រថ្លៃប្រសើរនៃយើងខ្ញុំទាំងឡាយហើយឥឡូវនេះព្រះអង្គនៅតែឲ្យទានហើយស្ដេចនឹងចេញទៅអំពីស្រុកនេះដោយនៅពាក្យអ្នកស្រីពិរិះគេបំបរបងនោះផងរីព្រះបាទស្រីវេសន្តរដ៏ជាក្សត្រប្រសើរនោះស្ដេចឲ្យទានដំរីនោះ700រីដំរីនោះសោតសឹងប្រដាប់នីទៅនៅខ្សែក្រពាត់លំញាងសំអាងមុខស្រោមភ្លុកសឹងដ៏មាសដ៏មានកំរាលលើខ្នងនោះសោតដ៏ល្អនីទៅនៅកៅសពុទ្ធរតរីត្រមៈនោះសោតសឹងដ៏ពាក់នីទៅនៅមួកមាសខោស្នាប់ផ្លូវក្រោះក្រាយរាយផ្កាមាសទាំងពួងដ៏មានដៃកាន់នីទៅនៅកង្វេមាសហើយឲ្យឡើងជីះព្រមគ្នាទើបស្ដេចលើកទៅឲ្យជាទានហើយស្ដេចចេញទៅដោយនៅពាក្យអ្នកស្រីពិរិះនោះអងរីព្រះមហាក្សត្រព្រះអង្គឲ្យទានសេះ700រីសេះនោះសោតដ៏ប្រដាប់នៅគ្រឿងទាំងពួងសឹងជាសេះអច្ឆន័យដ៏ប្រសើរសង្កើតអំពីសន្ធវៈប្រទេសមានកម្លាំងស្មើនឹងខ្យល់រីត្រមៈសេះនោះសោតមានក្បាលពាក់មួកដ៏មានដៃកាន់រំពាត់ផ្ដៅកៅតន់ហើយឡើងជិះព្រមគ្នាហើយស្ដាច់លើកឲ្យទៅជាទានស្ដាច់បរិបូរពុំយូរឡើយទើបស្ដាច់ចេញទៅដោយពាក្យអ្នកស្រីពិរិះនោះអងព្រះមហាក្សត្រព្រះអង្គឲ្យរាជរដ្ឋ700ដ៏ប្រដាប់នៅកំរាលឈាមចំប្រែព្រំដេរដាសពាសពេញនីទៅនៅស្បែកថ្លាឃ្មុំស្បែករាជសីសំយ៉ាទាំងសងខាងរីត្រពងនោះសោតសឹងបណ្ដាញមាសហើយមានចងចង្ក្រងនាគប្រដាប់នៅត្បូងនោះសោតសឹងមាសរីនីរាជរដ្ឋនោះសោតដ៏ប្រដាប់នៅគ្រឿងធ្នឹមអំពើដ៏មានដៃកាន់នៅគ្រឿងធ្នូសោលាហៈក្បាលពាក់មួកហើយឡើងជិះព្រមគ្នាស្ដេចលើកឲ្យទានស្រេចហើយស្ដេចចេញទៅដោយពាក្យនៅអ្នកស្រីពិរិះគេបំបរបងនោះងងស្ដេចឲ្យទានស្រីព្រះស្នំនោះ700រីស្រីព្រះស្នំនោះសោតឲ្យជិះលើរាជរដ្ឋមួយមួយគ្រប់រាជរដ្ឋរីស្រីព្រះស្នំអស់នោះសឹងដ៏មានរូបនោះល្អប្រដាប់នីទៅនៅមកុដអារាមសឹងដ៏ទ្រង់នីទៅនៅគ្រឿងអំពើរំលេចរចនាសឹងមាសសឹងដ៏មានចង្កេះរាវក្លៀវក្លំសំនៅបង្គុយនោះរៀបសុភាពមានមាត់នោះញញឹមប្រំប្រៃហើយបើនឹងស្តីហាក់បីដូចជាស្រីទេពអបសរនៅនីត្រៃត្រឹងសួរមុខគួរតែបំរើព្រះមហាក្សត្រនោះហងហើយសបរោះសភងទាំងឡាយហើយមិនប៉ុន្តែម្លោះឡើយព្រះអង្គឲ្យទានខ្ញុំស្រីនោះ700ខ្ញុំប្រុសនោះ700ព្រះអង្គឲ្យទានគោបានោះ700មេគោឆ្មាត់នោះ700នៅអាងតែងរងខ្សែសឹងមាសនោះ700ស្រេចហើយទើបព្រះអង្គចេញទៅដោយនៅពាក្យអ្នកស្រីពិរិះនោះអងហើយសាធុសប្បុរសផងទាំងឡាយហើយរីព្រះពោធិសត្វព្រះអង្គឲ្យទានស្រេចហើយ
ព្រះអង្គប្រាថ្នាយកប្រាជ្ញាសរពេជ្ជដាញានទុកជាចំណងកាលណាមិញរីពុនលឹកសັບអស្សចារមហាក្រៃពេកក៏កក្រើករំពើកទៅដល់ទេពនិករអមរផងទាំងឡាយដ៏មានខ្លួនញ័រចំប្រប់ព្រឺព្រួចអស់លោមាកើតមាននៅនីចេតតរនគរអៃដោកាលនោះហងហើយសាធុសប្បុរសផងទាំងឡាយហើយនីកាលព្រះមហាក្សត្រអ្នកឲ្យសត្តសត្តកមហាទាននោះទោះបីទេវតានៅនីឆកាមាវជ្រៈសួរនីក្តីទោះបីទេវតាស្ថិតនៅនីចម្ពុះទ្វីបនៃផ្ទៃក្រោមនេះក្តីសឹងមកជ្រោមជ្រែងជួយបំពេញទានព្រះបរមពោធិសត្វរីអស់ទេវតាទាំងនោះទៅសរដីឃោសនាប្រាប់អស់មហាក្សត្រមាននៅនីចម្ពុះទ្វីបនេះថាផន្តេមនាលអស់ស្ដាច់ផងទាំងឡាយហើយឥឡូវនេះព្រះបាទស្រីវេសន្តរព្រះអង្គឲ្យសត្តសត្តកមហាទានប្រដាប់នៅស្រីប្រស្នំក្រមការនោះល្អល្អសូមអញ្ជើញអ្នកទៅទទួលយកទានព្រះបាទស្រីវេសន្តរនោះផងហើយអស់សម្បរសផងទាំងឡាយហើយហេតុតែអនុភាពទេវតាឃោសនានោះកើអស់ស្ដេចផងទាំងឡាយក៏មកទទួលយកស្រីកញ្ញាអំពីព្រះមហាក្សត្រឲ្យទាននោះនាំទៅកាន់ឋានលំនៅអាត្មាទីតីទីតីទៅឡងបបពិតហើយរីអស់អ្នកផងទាំងពួងអម្បាលម៉ាននៅនីចេតតរនគរនោះទោះស្ដេចក្ដីព្រាមក្ដីឈ្មួញក្ដីអស់អ្នកទាំងអម្បាលនោះសឹងមកទទួលយកទាននោះថាដូច្នេះបបពិតព្រះវេស្សន្តរហើយរីអស់អ្នកស្រីពិរិះផងទាំងឡាយគេបំបរបងអម្ចាស់បត់តែឲ្យនៅទាននេះឯងក៏អម្ចាស់រឹងជាឲ្យទានមួយសាសោតងកាលណាព្រះអង្គឲ្យទានស្រេចហើយលុះថ្ងៃល្ងាចស្ដេចចូលទៅនីព្រះរាជមន្ទីរព្រះអង្គហើយព្រះអង្គទ្រង់ព្រះចិន្តាថានៅថ្ងៃស្អែកនេះឯងអញនឹងទៅថ្វាយបង្គំលាព្រះវរមាតាបិតាអញរីព្រះមហាសត្វលុះព្រឹកឡើងស្ដាច់ឡើងគង់លើរាជរដ្ឋគិតដល់អ្នកប្រដាប់ដល់ប្រសើរខ្សិននោះសម្ដេចព្រះរាជមេត្រីពោព្រះរាជកុមារទាំងពីរទៅគង់នៅលើរាជរដ្ឋរួចស្ដាច់ទៅកាន់មេក្មេកបាក្មេកសូមឲ្យអ្នកអនុញ្ញាតឲ្យដំណើរទៅនឹងព្រះបាទស្រីវេស្សន្តរនោះងងរីព្រះមហាសត្វស្ដេចថ្វាយបង្គំលាព្រះវររាជបិតាក្រាបទូលដោយដំណើរស្ដេចនឹងទៅនោះឯញោងរីអាធរឯណាពុំទាន់ប្រកាសបត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់លុះព្រះបានប្រះហើយព្រះអង្គឈ្នះមារអាចមានព្រះបន្ទូលនៅព្រះបាទគិថាដូច្នេះថាភគោអើយរីព្រះបាទស្រីវេស្សន្តរកាលណាស្ដេចនឹងចេញអំពីចេតតរនគរនោះព្រះអង្គក្រាបទូលព្រះបាទស្រីសញ្ជ័យដែលព្រះអង្គតែងសោយរាជឋិតនៅដោយគន្លងធម៌ដ៏ប្រសើរថាបបិទ្ធព្រះសមតិទេក្សត្រថ្លៃប្រសើរហើយព្រះអង្គបំបរបងអញខ្ញុំចេញក៏អញខ្ញុំនឹងចេញទៅសាងព្រះភ្នួសបុះនៅនីភ្នំវាំងកត្តបរពតនោះឯញោមបបិទ្ធព្រះមហារាជដ៏ជាស្ដេចធំប្រសើរហើយបើអ្នកឯណាមួយកើតឡើងអៃដោលោកនេះជំពាក់នឹងការមគុណហើយក៏អ្នកនោះឯងនឹងលុះនៅក្នុងចំណងព្រះយមរាជជាមិនខានអញខ្ញុំនឹងទៅទូនមានអាត្មាខ្ញុំឯងហើយនឹងសាងព្រះភ្នួស
ចម្រើនមេត្តាភាវនានៅនាភ្នំវង្គតបរពតដោយនៅអ្នកស្រីពិរិះគេបំបរបងអញខ្ញុំមកបបពិតព្រះមហាក្សត្រថ្លៃប្រសើរអើយអញខ្ញុំនឹងទៅនៅនាព្រៃនោះមួយអន្លើនឹងមរឹកពីលសាហាវជាដើមគឺរាជសីដំរីព្រៃខ្លាធំខ្លាដំបងផងអញខ្ញុំនឹងសូត្រមន្តចម្រើនភាវនានៅនាព្រៃនោះបបិទ្ធព្រះជនុអើយសូមអោយអម្ចាស់គង់នៅនារាជសម្បត្តិជាសុខសប្បាយទៅផងព្រះមហាសត្វទូលព្រះវររាជបិតាដោយនៅព្រះគាថា4គាថានោះហើយស្ដេចក៏ក្រាបថ្វាយបង្គំលាទៅកាន់សំណាក់ព្រះនាងសុបារសុបតីដ៏ជាព្រះវរមាតាដើម្បីនឹងសូមទ្រង់អនុញ្ញាតភ្នោះនៃអាត្មាក្រាបទូលសូត្រនៅបាទព្រះគាថាដូច្នេះថាបបិទ្ធព្រះវររាជមាតាជាអម្ចាស់ខ្ញុំហើយសូមទានអម្ចាស់អនុញ្ញាតភ្នោះឲ្យខ្ញុំខ្ញុំគប់ចិត្តនឹងភ្នោះនោះណាស់អម្បាលអញខ្ញុំធ្វើតែទានក្នុងប្រាសាទរបស់ខ្លួននៅឈ្មោះថាជាអ្នកបៀតបៀនអ្នកស្រុកអ្នកនគរដូច្នេះអញខ្ញុំក្រាបទូលសូមលាទៅនៅភ្នំវង្គតបរពតនាព្រៃភ្នំព្រះហេមពៀនតាមពាក្យអ្នកស្រីពិរិះផងទាំងឡាយអម្ចាស់ហើយរីឋាននោះដល់ពេញនីទៅនៅមរឹកខូខៅដល់សាហាវពលឹកជាដើមគឺរាជសីដំរីព្រៃខ្លាធំខ្លាដំបងរមាំងរមាសទន្សោងគោព្រៃអម្ចាស់ហើយខ្ញុំនឹងទៅសាងភ្នោះបុស្សជាមហាឫសីយកសត្វអស់នោះជាគ្នាខ្ញុំនឹងចម្រើនមេត្តាភាវនារក្សាភ្នោះនៅអងរីព្រះនាងសុបារសុបតីដ៏ជាអគ្គមហេសីនៃព្រះបាទស្រីសញ្ជ័យទ្រង់ព្រះសន្តាប់ព្រះរាជបុត្រទូលដូច្នោះហើយមានសេចក្តីព្រឺព្រួចក្រលួចក្នុងព្រះហឫទ័យត្រេកអរសាទរនឹងភ្នោះក្រៃពេកក៏មានព្រះបន្ទូលនៅព្រះគាថាដូច្នេះថាហើយកូនស្ងួនសំឡាញ់មាសម្ដាយហើយរីត្រង់ភ្នោះនោះម្ដាយនឹងអនុញ្ញាតឲ្យអ្នកហើយបាទហើយប៉ុន្តែនាងមេត្រីជាស្រីប្រកបនៅលក្ខណាទាំងឡាយធ្លាប់តែនៅសនុកសុខសប្បាយចូលបាឲ្យនាងនៅអាយអាយនិងម្ដាយថែរក្សាកូនបាទហើយនាងមេត្រីនេះជាស្រីមិនធ្លាប់ប្រសពនៅទុកអ្វីមួយម្ដេចឡើយទៅនៅនឹងនាប្រៃនោះបានរីព្រះបាទស្រីវេសិនដរស្ដាប់ព្រះបន្ទូលព្រះវរមាតាហើយទូលតបស្នងវិញថាដូច្នេះបបិទ្ធព្រះមាតាអម្ចាស់ខ្ញុំហើយកុំថាតែនាងមេត្រីឡើយទោះដល់ខ្ញុំស្រីឯណាមួយវាចង់ទៅនឹងអញខ្ញុំក៏អញខ្ញុំនឹងយកវាទៅនាប្រៃនោះថាបើវាមិនចង់ទៅសោតក៏ឲ្យវានៅអងរីនាងមេត្រីសោតថាបើនាងពុំចង់ទៅទេក៏នឹងឲ្យនាងនៅនឹងអម្ចាស់ឯអាយរក្សាកូនទាំងពីរយ៉ាងអីដរកាលនោះព្រះបាទស្រីសញ្ជ័យជាព្រះវររាជបិតាទ្រង់បានព្រះសន្តាប់សព្វព្រះវិចាររបស់ព្រះរាជបុត្រាដូច្នោះហើយទើបស្ដេចបែរទៅមានព្រះរាជបន្ទូលលួងលោមសម្ដេចព្រះនាងមេត្រីដ៏ជាព្រះរាជបុត្រីប្រសារវិញរីអាធរឯណាពុំទាន់ប្រកាសបុត្រព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះអង្គបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូត្រសានៅព្រះគាថាដូច្នេះថា
ភគោអើយរីព្រះបាទស្រីសញ្ជ័យដ៏ជាស្ដេចធំប្រសើរនោះមានព្រះបន្ទូលនឹងសម្ដេចព្រះរាជាមេត្រីថាហើយមេត្រីដ៏មានលក្ខណាប្រសើរអើយនាងសពថ្ងៃធ្លាប់លៀបនៅសុគន្ធបិដោលំអិតក្លឹមច័ន្ទក្រចេះម្សៅធ្លាប់ស្លៀកសំពត់ខោមកពោះកាសិកពោះមដេចឡើយនាងនឹងទៅទ្រង់នេះទៅនៅញើសក្អែលហើយស្លៀកនេះទៅនៅសំពត់សម្បកឈើគិតដល់អ្នកក្រងមួយអន្លើនៅស្បូវផ្លាំងនិងជាទុកស្រអាញ់ស្រអុកព្រោះសំពត់នៅនាប្រៃនោះដូចម្ដេចបានឡើយក្សិននោះកៅសម្ដេចព្រះរាជាមេត្រីដល់ក្សត្រីប្រសើរនាងក្រាបទូលស្នងព្រះរាជាអង្ការវិញថាបបពិតក្សត្រថ្លៃប្រសើរហើយរីស្រុកចេតតរនគរនេះគួរក៏បីអញខ្ញុំត្រេកអរចង់នៅនាឋានសុខនេះតែអញខ្ញុំពុំប្រាថ្នាចង់នៅដល់តិចឡើយបើព្រាត់ប្រាសព្រះបាទស្រីវេស្សន្តរឲ្យទ្រង់ទៅនៅលំបាកតែមួយព្រះអង្គឯងព្រៃនោះនឹងពុំសមគួរឡើយអៃដកសិននោះកៅរីព្រះបាទស្រីសញ្ជ័យដ៏ជាស្ដេចធំប្រសើរមានព្រះបន្ទូលថាហើយនាងមេត្រីអើយអាពុកនឹងសដីប្រាប់មេមេអើយរីកំណើតនៃព្រៃហែមពៀននោះកំរក្តាត់ដល់ពាសពេញនេះទៅនៅសัตว์មរឹកសឹងតែសាហាវច្រើនទោះតាអោឪម៉ាល់ក្តីទោះស្រាំងខ្មុំក្តីមេអើយរីសัตว์អស់ទាំងនោះមកចោមរោមនៅជាច្រើនមានអាយដោព្រៃនូវងមួយសោតរីសัตว์ឯទៀតក៏មានច្រើនមុខគួរឲ្យខ្លាចគួនពេករីពស់មួយនោះលោកហៅថាពស់ថ្លាន់ដ៏មានកម្លាំងច្រើនក្តាត់វាបានយល់មនុស្សក្តីសัตว์អ្វីអ្វីនេះមួយក្តីដែលចូលមកអាស្រ័យនាទឹកស្ទឹងមជ្ឈលិន្ទទីកាលណាបើពស់នោះវាយល់ហើយវាដេញដោយនៅកម្លាំងរបស់វាទោះនឹងឡើងចុងឈើខ្ពស់អំបាលម៉ានក្តីក៏មិនរួចនឹងវាឡើយកាលបើវាទន់ហើយវាពន់ពាត់រឹតនឹងភ្នែនកន្ទុយវានោះល្អិតឆ្អឹងខ្ទេចអស់ហើយវាលេបដោយនៅអំណាចវានោះងមួយសោតមេអើយរីសัตว์មួយនោះលោកហៅថាសัตว์ខ្លាឃ្មុំដ៏មានរោមនោះខ្មៅក៏ក្រៀតកាលណាបើវាយល់មនុស្សឯណាមួយដើរទៅហើយទោះបីរត់ឡើងដើមឈើខ្ពស់អំបាលម៉ានក្តីក៏មិនរួចនឹងវាឡើយបើវាចាប់បានហើយវាចញ្ជក់យកឈាមស្ងួតក្រៀមទៅថាបើមេនឹងទៅនោះលំបាកក្រៃពេកអងមួយសោតរីក្របីព្រៃដ៏មានស្នែងនោះវែងស្រួចក្តាត់កាលណាបើវាយល់មនុស្សហើយវារត់ដេញវត្តមុតមែនក្តាត់ទោះបីពេលព្រឹកក្តីល្ងាចក្តីវាតែងបណ្ដាកូនទៅត្រាំទឹកស្ទឹងបឹងសាគរនៅទីនោះនៅត្រង់ទីនាផ្លូវនឹងដើរទៅកាន់ព្រៃហែមពៀនដ៏ជាឋានលំនៅលំបាកនោះហងមួយសោតមត្រីយើយរីទន្សោងគោព្រៃកាលថ្ងៃរសៀលទុនទុនវាជុលគ្នាលេងដោយផ្លូវវាស្រែករោប្រដាញ់គ្នាទៅវិញទៅមកមុខគួរឲ្យខ្លាចពេកមួយសោតរីផ្លូវវងស្វាទាំងឡាយវាយល់មនុស្សដើរទៅនៅនាព្រៃស្ងាត់ដូច្នោះវានឹងមកចោមរោមសម្បើមមកគួរឲ្យខ្លាចគួរស្បើមពេកហើយនាងមត្រីយើយនាប្រលប់នោះសោតរីសัตว์បាក់សីគឺមៀមទីទុយខ្លែងស្រាកចចកលលកខ្មោចតូចឪឡភូវាំងស្ទាំងគូកវានឹងហើមកទុំស្រែកយំនៅនាដើមឈើក្បែរនៅលំនៅនោះ
មុខគូឲ្យស្បើមក្រៃពេលយ៉ងហើយនាងមេត្រីជាក្សត្រីប្រសើរអើយនាភ័យទាំងអំបាលនោះហេតុតែនាងមិនដែលឮមិនដែលឃើញមិញថាបើនាងបានឮបានឃើញហើយក៏នាងនឹងស្បើមព្រឺប្រុងសំរងសរិលអស់ទាំងខ្លួននាងនឹងយំបំរះអន្ទះអន្ទែងក្រញែងឯងលំបាកពួនពេកម្រៀងឡើយនាងនឹងទៅនៅភ្នំគិរីវង្កត់បរពតនោះបានចូលនាងនៅឯអាយជាមួយនឹងមេក្មេកបាក្មេកនិយងក្សិណនោះកៅសម្ដេចព្រះរាជាមេត្រីរាជបុត្រីស្រីរតដ៏ប្រកបនៅលក្ខណាដ៏ប្រសើរព្រះនាងលើកព្រះហស្តប្រណម្យក្រាបបង្គំទូលថាបបិទ្ធព្រះមហាក្សត្រាធិរាជប្រសើរហើយព្រះអង្គតែងទ្រង់ចម្រើនអ្នកស្រីពិរិយទ្រង់មានព្រះបន្ទូលនោះពីរោះក្តាត់បបិទ្ធអម្ចាស់ហើយរីត្រង់ទុកភ័យនោះអញខ្ញុំនឹងអធ្យោកទៅនៅនឹងប្តីអញខ្ញុំអញខ្ញុំនឹងចងក្បិនឲ្យខ្ជាប់ហើយអញខ្ញុំនឹងដើរទៅមុនព្រះបាទស្រីវេសន្តរនឹងពីបញ្ជាន់បែនកិនទៅទូទាំងព្រៃបបោះត្រែងអំពៅក្តីស្មៅសសិតស្បូវភ្លៀងស្បូវរណ្ដាស់ស្មៅដំណេកទន្សាយក្តីស្មៅយាផ្លង់ក្តីក៏អញខ្ញុំនឹងកន្ទ្រានច្រានពៀនទៅមុខមិនឲ្យដិតត្រូវព្រះបាទទាព្រះបាទស្រីវេសន្តរព្រះស្វាមីអញខ្ញុំជាព្រះរាជបុត្រព្រះអង្គនេះឡើយបបិទ្ធអម្ចាស់ហើយអ្វីកំរនៅនីប្រៃនោះក៏អញខ្ញុំមិនឲ្យព្រះអង្គព្រួយលំបាកឡើយរីក្តីលំបាកមាននៅត្រង់ណាក៏អញខ្ញុំធានាត្រង់នោះមិនឲ្យព្រះរាជបុត្រអម្ចាស់លំបាកតែមួយព្រះអង្គឯងនោះឡើយបបិទ្ធព្រះមហាក្សត្រថ្លៃប្រសើរហើយអញខ្ញុំម្ចាស់នេះមានឧបមាបីដូចជាក្រមុំផងទាំងឡាយនៅសប្ដថ្ងៃនេះសង្វាតចង់បានប្តីឲ្យជាទីគាប់ចិត្តនោះអញខ្ញុំអម្ចាស់ដោះឡើងអំពីព្រឹកហើយបបួលគ្នាទៅកាប់ស្ទុនមកទុនហើយអង្គុយនៅមាត់ទឹកហើយស្រដីអំភ្លៀងគៀងទៅគៀងមកដូចកលស្នែងគោហើយចុះងូតទឹកជម្រះខ្លួនរួចទៅផ្ទះយកប្រេងសៅលាបហើយហូបបាយពុំឲ្យឆ្អែតពេកខ្លាចក្រែងវាធាត់ប្រឡូកកន្ត្រូលមិនគួរស្រឡាញ់អម្ចាស់ហើយធ្វើទាំងអំបាលនោះនៃទើបបានប្តីជាទីគាប់ចិត្តក៏ឥឡូវនេះអញខ្ញុំបានប្តីជាទីគាប់ចិត្តដោយប្រាថ្នាហើយម្តេចឡើយក៏អញខ្ញុំនឹងនៅជាមេម៉ាយអម្ចាស់ហើយត្រង់ស្រីមេម៉ាយនោះប្រុសទាំងឡាយគេមើលងាយនាលោកីនេះពេកក្តាត់បាត់អ្វីអញខ្ញុំពោលថាដូច្នេះអម្ចាស់ហើយរីស្រីមេម៉ាយផងទាំងឡាយសប្ដថ្ងៃនេះទោះបីដើរទៅទីឯណានីមួយទោះអង្គុយនៅក្ដីទោះជួនជាហូបបាយក្ដីធ្វើការក្ដីក៏ប្រុសឯណាមួយបានយល់ជាទីគាប់ចិត្តវាហើយវានឹងមើលងាយតាមចំណងចិត្តវាហើយវានឹងមកចាប់ដៃទួងទៅបើពុំទៅដោយចិត្តវាហើយវាក៏នឹងចាប់សក់គូតបោភើចទង់ឲ្យទៅតែបានមានឧបមា៣ដូចអ្វីថាឧបមា៣ដូចជាកូនក្អែកចឹកកូនមៀមទង់ចាញ់អំពីសម្បុកនោះឯងបបពិតអម្ចាស់ហើយហេតុនេះអញខ្ញុំមិននៅជាស្រីមេម៉ាយនេះឡើយអញខ្ញុំនឹងទៅតាមព្រះបាទស្រីវេសន្តរជាប្តីអញខ្ញុំមកបបពិតក្សត្រថ្លៃប្រសើរហើយរីស្រីមេម៉ាយនេះ
ទោះបីមានរូបឆោមអំបាលម៉ានក្តីទោះលាបប្រេងម្សៅក្រចេះជួងច័ន្ទមានគុណធៈពីដៅក្តីទោះមានគ្រឿងមាសគ្រឿងប្រាក់ក្តីទោះនៅក្នុងត្រកូលស្ដេចក្តីគេយល់ថាឥតប្តីហើយគេនឹងថាជាស្រីមេម៉ាយដដែលឡងបើពិតអម្ចាស់ហើយហេតុតែដំណើរដូច្នេះឯងក៏អញខ្ញុំនឹងសង្វាតទៅតាមព្រះវេស្សន្តរជាអម្ចាស់លើត្បូងនៃអញខ្ញុំបើពិតអម្ចាស់ហើយរីស្ទឹងឯណាគឺឥតទឹកឡើយហៅថាស្ទឹងតទេរីនគរមណ្ឌលរាជរដ្ឋផងទាំងឡាយថាបើឥតស្ដាច់គង់ហើយហៅថាស្រុកតទេពុំហៅនគរប្រសើរឡើយមួយនីសោតរីស្រីឯណាបើឥតនឹងប្តីហៅថាស្រីមេម៉ាយ៉ងបើពិតអម្ចាស់ហើយរីភាពស្រីមេម៉ាយនេះមុខគួរឲ្យជាទុកពេកអៃដោលោកនេះហេតុនេះយ៉ងរីអញខ្ញុំនឹងទៅតាមព្រះបាទស្រីវេស្សន្តរដ៏ជាព្រះរាជស្វាមីនៃអញខ្ញុំជាប្រកតអងបើពិតមហារាជដ៏ក្សត្រជាធំឧត្តមប្រសើរហើយរីរាជរដ្ឋដ៏ប្រដាប់នេះទៅនៅទង់ចង្ក្រង់នាគកណ្ដឹងនោះនៃទើបប្រកតហៅថារាជរដ្ឋរីភ្លើងសោតបើមានផ្សែងឡើងនោះនៃទើបប្រកតហៅថាភ្លើងដោយស្រុកនគរសោតថាបើមានស្ដេចសោយរាជស្កល់នៅនោះនៃទើបហៅថាជាស្រុកប្រសើរនគរប្រសើររីឯស្រីសពថ្ងៃថាបើមានប្តីនោះនៃទើបហៅថាជាស្រីប្រសើរថាបើឥតប្តីហើយគេក៏ហៅថាជាស្រីមេម៉ាយ៉ងហេតុនោះបើពិតអម្ចាស់ហើយធម្មតាស្រីមេម៉ាយនេះជាចំណាយមាត់អ្នកផងក្តាត់ដងរីស្រីអៃដោលោកីសពថ្ងៃនេះបើប្តីខ្សត់ហើយប្រពន្ធនោះក៏ខ្សត់ផងបើប្តីមានយុះហើយស្រីនោះក៏នឹងនៅមានយុះស័កសម្បត្តិប្តីនោះបើពិតអម្ចាស់ហើយបើស្រីឯណាឧស្សាហ៍អត់ជោគគប្បីបម្រើប្តីនាលោកីនេះក៏ប្រសើរឥតមងលុះដល់អនាគតកាលទៅឯភ្នែកសោតតែនឹងទៅបានសម្បត្តិសួគ៌រួចដល់និព្វាននោះទៀងប្រកាសដងបើពិតក្សត្រថ្លៃប្រសើរហើយហេតុនេះយ៉ងអញខ្ញុំនឹងទៅស្លៀកសំពត់សំបកឈើគិតដល់អ្នកក្រងនេះទៅនៅស្បូវភ្លាំងហើយនឹងស្ពាយឈៀងនៅស្បែកខ្លាឥតក្រយ៉ាស្ងោយក្តីក៏អញខ្ញុំសង្វាតទៅតាមព្រះបាទស្រីវេស្សន្តរជាព្រះរាជស្វាមីអញខ្ញុំអម្ចាស់ហើយអញខ្ញុំបានព្រះបាទស្រីវេស្សន្តរជាព្រះរាជស្វាមីអៃដោលោកីនេះមិនឲ្យអ្នកឯណាមួយមកដៀលថាជាស្រីមេម៉ាយបានឡើយហេតុនេះអញខ្ញុំនឹងទៅតាមព្រះបាទស្រីវេស្សន្តរជាព្រះរាជស្វាមីសម្លាញ់នៃអញខ្ញុំមកបើពិតអម្ចាស់ហើយរីសម្បត្តិឯណាមានអៃដោជាតតរនគរពេញនេះទៅនៅរដ្ឋទាំង7ក្តីទោះទ្របឯណាផ្សេងផ្សេងក្តីនោះអញខ្ញុំនឹងស្រឡាញ់អាល័យសម្បត្តិនោះឥតអង្គឺមានឡើយបើព្រាត់ប្រាសព្រះបាទស្រីវេស្សន្តរចេញទៅនោះវាក្តៅផ្សាជាទុកនៅតែម្នាក់ឯងបើពិតអម្ចាស់ហើយរីព្រះបាទស្រីវេស្សន្តរអ្នកចេញទៅអំពីស្រុកនេះនាកាលថ្ងៃឯណាមិញក៏អញខ្ញុំនឹងចងក្បិនឲ្យជាប់ហើយអញខ្ញុំនឹងពោកូនទាំងពីរទៅតាមព្រះបាទស្រីវេស្សន្តរជាព្រះរាជស្វាមីអញខ្ញុំនាថ្ងៃនោះ
ហើយសប្បុរសផងទាំងឡាយហើយរីព្រះបាទស្រីសញ្ជ័យដ៏ជាស្ដេចធំប្រសើរនោះទ្រង់ស្រដីលួងលោមសម្ដេចព្រះរាជមេត្រីក៏ព្រះនាងពុំព្រមនៅឡើយទើបស្ដេចមានព្រះបន្ទូលវិញទៀតថាហើយនាងមេត្រីហើយបើនាងពុំយកពាក្យឪពុកហើយនាងនឹងទៅតាមបាវេសន្តរចុះក៏តាមតែចំណងចិត្តនាងរីកូនទាំងពីរគឺចៅជាលីនិងមេក្រស្នាចូលនាងទុកនៅឯអាយយើងជាម្ដាយឪពុកនិងចិញ្ចឹមរក្សាអងរីសម្ដេចព្រះរាជាមេត្រីដ៏ជាព្រះរាជបុត្រីស្រីរតដ៏មានលក្ខណាប្រសើរនោះព្រះនាងស្ដាប់ព្រះបន្ទូលហើយក្រាបទូលថាបបិទ្ធព្រះសម្មតិទេពក្សត្រថ្លៃប្រសើរហើយរីកូនទាំងពីរចៅជាលីនិងមេក្រស្នានោះមិញមិនមែនជាកូនសំអប់អញខ្ញុំមិនព្រមឲ្យប្រាសចេញពីទ្រូងអញខ្ញុំម្ចាស់ឡើយហេតុនេះអញខ្ញុំចិញ្ចឹមជីវិតរស់នៅដោយប្រការដូចម្តេចមិញនាងអញខ្ញុំនឹងរកចិញ្ចឹមកូនអញខ្ញុំទាំងពីរឲ្យមានជីវិតរស់នៅដោយប្រការដូចនោះឯងកាលនោះព្រះបាទស្រីសញ្ជ័យមានព្រះបន្ទូលវិញទៀតថាហើយនាងមេត្រីហើយរីក្មេងទាំងពីរនេះធ្លាប់បរិភោគនៅភោជសាលីសល្អបរិសុទ្ធដ៏ប្រណប់នេះទៅនៅត្រីសាច់ញោមភ្លាសកប់ផងតំកល់ទុកលើភាជន៍មាសគិតដល់អ្នកគូគប់កាច់រចនានៅក្បាច់100ជាន់ទើបក្មេងទាំងពីរនេះបរិភោគបានឥឡូវនេះនឹងនាំទៅឲ្យបរិភោគនៅផ្លែឈើមើមឈើដាក់នៅលើដីនីប្រៃនោះធ្វើម្ដេចក្មេងទាំងពីរនឹងបរិភោគបានមួយសោតក្មេងទាំងពីរធ្លាប់ត្រោតទ្រង់នៅសម្ពុតខោមពោះកោទុំពរពោះធ្លាប់ជីះក្រែស្នែងរមែងជីះរាជរដ្ឋពាជីដំរីប្រសើរឥឡូវនេះមេនឹងនាំក្មេងទាំងពីរទៅតែជើងទទេហើយឲ្យស្លៀកសម្ពុតសម្បកឈើគិតដល់អ្នកជ្រាកក្រងនេះទៅនៅស្បូវភ្លាំងហើយស្ពីឈៀងស្បែកខ្លាទាំងក្រចកបរិភោគនៅផ្លែឈើស្លឹកឈើនៅនាប្រៃនោះដោយម្លេចបានមួយសោតមត្រីហើយរីក្មេងទាំងពីរនេះធ្លាប់ដេកនៅក្នុងព្រះរាជមន្ទីរដ៏ប្រដាប់នេះទៅនៅក្រែតែនកែវដ៏ត្រកាលពាសពេញនេះទៅនៅជៀមចំប្រែព្រំរណាំងវាំងនូនពំលិចខ្យល់ទើបក្មេងទាំងពីរដេកលក់សនុកសុខសប្បាយមួយសោតរីក្មេងទាំងពីរនេះធ្លាប់តែងរមែងលៀបស្រឡាបនេះទៅនៅព្រេងម្សៅក្រចេះលំអិតក្លំច័ន្ទក្រស្នាក្លំពាក់ធ្លាប់ឲ្យបក់នេះទៅនៅផ្លិតចាមររព្រុយកងោកទើបដេកលក់សនុកសុខសប្បាយមេត្រីហើយឥឡូវនាងនឹងនាំក្មេងទាំងពីរនេះទៅប្រឡាក់នៅផុងធូលីដីខ្សាច់ញើសក្អែលហើយឲ្យដេកនៅលើកំរាលឈើលើដីនាប្រៃនោះត្រូវខ្យល់ភ្លៀងធ្វើម្ដេចឡើយនឹងដេកនៅសនុកសំនឹងយំជាទុកក្រៃពេកអៃដរនាប្រៃនោះហងរីខ្សាច់ទាំង3ព្រះអង្គស្រដីផងគ្នានៅប្រការអំបាលនោះហើយកៅព្រះអាទិត្យក៏រះឡើងខ្សិននោះអាមាតនាយរាជរដ្ឋក៏ដាប់ទឹមនៅសេះអច្ចន័យទាំង4បោទៅដាក់នៅទ្វារព្រះរាជវាំងព្រះមហាសត្វខ្សិននោះកៅសម្ដេចព្រះរាជាមេត្រីក្រាបថ្វាយបង្គំលាមេក្មេកបាក្មេកហើយស្រដីផ្ដាំអស់ស្រីព្រះស្នំទាំងអំបាលនោះហើយ
ទើបព្រះនាងពរយកព្រះរាជបុត្រទាំងពីរឡើងទៅគង់នៅលើព្រះរាជរថនៅមុនព្រះមហាក្សត្រជាព្រះរាជស្វាមីយ៉ងរីអាធរឯណាពុំទាន់ប្រកាសបុត្រព្រះបាលីឯណាពុំទាន់ចែងច្បាស់លុះព្រះបានប្រាស់ហើយព្រះបរមសាស្តាទ្រង់មានព្រះបន្ទូលសូត្រសារនៅគាថាដូច្នេះថាភិក្ខុអើយអៃដោកាលនោះសម្តេចព្រះរាជមេត្រីជាព្រះរាជបុត្រីស្រីរតប្រសើរព្រះនាងក្រាបទូលព្រះបាទស្រីសញ្ជ័យជាបាក្មេកដូច្នេះថាបបិទ្ធក្សត្រថ្លៃប្រសើរអើយកុំអម្ចាស់គិតអាណិតខ្សឹកខ្សួលរំជួលនៅក្នុងព្រះរាជហឫទ័យនិងប្រជើអម្ចាស់ទាំងពីរនេះឡើយយើងខ្ញុំទាំងពីរនឹងទៅចិញ្ចឹមជីវិតរស់នៅដោយម្តេចមិញក៏ចៅអម្ចាស់ទាំងពីររស់នៅដូច្នោះហងអៃដោខ្សិននោះព្រះបាទស្រីវេស្សន្តរក្រាបថ្វាយបង្គំលាព្រះវរមេតាបិតាហើយស្ដេចដោះឡើងប្រតិសិន3ជុំហើយឡើងទៅគង់នៅលើរាជរដ្ឋទឹមទីទៅនៅសេះអច្ឆន័យទាំង4បរនាំព្រះរាជរដ្ឋព្រះរាជទេពីទៅដោយនៅផ្លូវនីកានភ្នំកិរីវង្កត់តាមពាក្យអ្នកស្រីពិរិះគេបណ្ដិញនោះហងអៃដោខ្សិននោះព្រះបាទស្រីវេស្សន្តរទ្រង់តតយល់ទីណាមានមហាជនជំនុំគ្នាច្រើនស្ដេចក៏បររាជរដ្ឋទៅកាន់ទីនោះទ្រង់មានព្រះបន្ទូលលាថាមនាលញាតទាំងឡាយហើយសូមអ្នកទាំងឡាយកុំបីមានរោគាភិយតិបៀតបៀនយាយីសូមឲ្យបានក្តីសុខសប្បាយរាល់រាល់គ្នាទៅកងកាលបើព្រះពុទ្ធិស័តទ្រង់បររាជរដ្ឋឈ្មោះទៅរកព្រះនាងសុបារសុបតីដ៏ជាព្រះរាជមេតាព្រះពុទ្ធិស័តនោះព្រះនាងមានព្រះបន្ទូលនឹងអមាតាមនាលអមាតាអើយរីកូនអញនេះជាអ្នកស្រឡាញ់ទៀននោះច្រើនចូលអ្នកយកធនឹមអំពើស្បៃគ្រឿងប្រដាប់នៅរដ្ឋទាំង7ប្រការទៅបំពេញកំឡុងក្នុងរាជរដ្ឋឲ្យពាសពេញកំពុងទាំងសងខាងរាជរដ្ឋកុំបីឲ្យខ្វះឡើយរីព្រះបាទស្រីវេស្សន្តរដ៏ជាក្សត្រប្រសើរនោះបររាជរដ្ឋទៅយល់អស់មហាជនផងទាំងឡាយជំនុំគ្នាត្រង់ឋានឯណាច្រើនមិញក៏ព្រះអង្គបររាជរដ្ឋតម្រង់ទៅឋាននោះព្រះអង្គព្រះរាជទានគ្រឿងប្រដាប់ទៅជាទានដល់មហាជនផងទាំងឡាយហើយព្រះអង្គឲ្យដំបូន្មានថាហើយញាតផងទាំងឡាយហើយអ្នកនៅឯអាយចូលឲ្យស្រណុកសុខសប្បាយកុំបីមានជំងឺដំកាត់ឡើយហើយអស់ញាតផងទាំងឡាយហើយចូលអ្នកទាំងឡាយកាន់សិលឲ្យទានកុំបីធ្វេសប្រហែសឡើយព្រះពុទ្ធិស័តមានព្រះបន្ទូលដូច្នេះហើយទើបស្ដេចបររាជរដ្ឋចេញអំពីព្រះនគរទៅព្រះពុទ្ធិស័តមហាបុរសរដ្ឋវិសេសប្រសើរស្ដេចឲ្យទានតរៀងទៅដោយនៅផ្លូវនោះឯងជាគម្រប់18ដងដរាបលុះអស់ឥតអ្វីជាសំណេះសំណល់ឡើយក្សិណនោះព្រះពុទ្ធិស័តស្ដេចបង្វិលរាជរដ្ឋចេញអំពីព្រះនគរហើយបែរព្រះនេត្រទតមកកាន់ព្រះនគរវិញក្សិណនោះមហាប្រតិភីឯងក៏សញ្ជែកព្រះបែកជា7ភាគទំហំប៉ុនកងរាជរដ្ឋមានត្រង់នាឋានព្រះមហាក្សត្រស្ដេចបង្វិលរាជរដ្ឋនោះឯងហេតុនោះព្រះអង្គបានត្រាស់ប្រាជ្ញាសរពេជ្ជដាញៀនមានព្រះបន្ទូលសូត្រសារនៅព្រះគាថានិងព្រះសារីបុត្រថែថា
ហើយសារីបុត្រថាយអើយនាកាលអញតថាគតនៅជាព្រះវេស្សន្តរនោះស្ដេចបង្វិលរាជរដ្ឋចេញអំពីចេតតរនគរនោះហើយទ្រង់រមិលមើលទៅកាន់ពិភពព្រះវរមាតាបិតាកាលឯណាមិញក៏អស្ចារ្យកើតមាននាគ្រានោះមហិមាប្រកាសរីមហាប្រតិពីមានកម្រាស់នោះ200,000អធិកនីទៅនៅ40,000យោជន៍សឹងក៏ក្រើកញាប់ញ័ររីភ្នំព្រះសិនេរុរាជនោះមានកម្ពស់84,000យោជន៍ក្តីភ្នំហេមពាន្តក្តីភ្នំសត្តបរិភ័ណ្ឌក្តីសឹងដ៏មានកម្ពូលអោនលំទោនទុនលវនលវាសទៅកាន់ចេតតរនគរនោះហងអីដោកាលនោះព្រះមហាក្សត្រទ្រង់រមិលមើលអាត្មាព្រះអង្គឯងហើយទើបស្ដេចទតមើលទៅព្រះនាងមទ្រីយល់ត្រមោចត្រមង់ម្នាក់ឯងឥតមានអ្នកឯណាមួយជាគ្នាឡើយកើទើបស្ដេចមានព្រះរាជបន្ទូលនិងព្រះរាជមទ្រីជាបាទគាថាដូច្នេះថាហើយនាងមទ្រីហើយចូលនាងពិតពិលរមិលមើលទៅឯពិភពលំនៅព្រះវរមេតាបិតានៃយើងនៅអ្នកស្រីពិរិះផងទាំងឡាយយល់ល្អប្រសើរក្រៃពេកអងអីដោកាលនោះព្រះមហាក្សត្រស្ដេចបររាជរដ្ឋអំពីនោះទៅហើយស្ដេចមានព្រះបន្ទូលទៅនឹងអាមាត្យទាំង60,000អំបាលដែលកើតថ្ងៃជាមួយនឹងព្រះអង្គនោះទើបស្ដេចមានព្រះរាជបន្ទូលនឹងមហាជនផងនាថ្ងៃដែលហែជូនព្រះអង្គស្ដេចបររាជរដ្ឋអំពីនោះទៅបន្តិចកើក៏ស្ដេចមានព្រះរាជបន្ទូលនឹងព្រះរាជមត្រីថាដូច្នេះហើយនាងមត្រីហើយនាងជិះរាជរថបែរមុខទៅឯក្រោយមើលឲ្យដឹងក្រែងមានស្មោមតាមមកសូមយើងងងអីដោកាលនោះមានព្រាហ្មណ៍4នាក់ពុំទាន់បានទទួលសត្តសត្តកៈមហាទានអំពីព្រះមហាក្សត្រនៅឡើយព្រាហ្មណ៍ទាំង4នាក់នោះក៏ដើរចូលទៅនៅក្នុងកំឡុងព្រះនគរនោះហើយដណ្ដឹងសួរអស់មហាជនផងទាំងឡាយថាហើយអ្នកទាំងឡាយហើយរីព្រះបាទស្រីវេស្សន្តរស្ដេចទៅកាន់ឋានឯណាបាត់ហើយក្សិណនោះមហាជនផងទាំងឡាយស្ដាប់ហើយឆ្លើយថាហើយព្រាហ្មណ៍ហើយព្រះបាទស្រីវេស្សន្តរជាម្ចាស់នៃយើងនេះអ្នកឲ្យទានស្រេចហើយកើស្ដេចចេញទៅអំពីព្រះនគរនេះហើយឥឡូវនេះប្រស្ដែងមកដណ្ដឹងរកនរណាវិញទៀតហាព្រាហ្មណ៍ដណ្ដឹងសួរទៀតថាបើដូច្នោះអ្នកមានបើយកអ្វីទៅខ្លះអស់មហាជនផងទាំងឡាយស្ដាប់ហើយឆ្លើយថាហើយព្រាហ្មណ៍ហើយស្ដេចមានតែរាជរដ្ឋនោះឯងគ្រាន់តែដាក់ព្រះរាជទេពពីប៉ុណ្ណោះក្សិណនោះព្រាហ្មណ៍ទាំង4នាក់គិតព្រមគ្នាថាហើយគ្នាយើងហើយមកយើងនឹងទៅតាមសុំអច្ឆន័យទាំង4ដែលអ្នកនឹងទឹមយកទៅនោះអងអីដោកាលនោះសម្ដេចព្រះរាជមត្រីរមិលមើលទៅយល់ព្រាហ្មណ៍ទាំង4នាក់ដើរមកដូច្នោះកើព្រះនាងទូលព្រះពោធិសត្វមហាបុរសរដ្ឋថាបើពិតអម្ចាស់ហើយឥឡូវនេះមានស្មោមដើរមកតាមក្រោយយើងក្សិណនោះព្រះមហាសត្វព្រះអង្គបញ្ឈប់រាជរដ្ឋដាក់រងចាំព្រាហ្មណ៍លុះព្រាហ្មណ៍អស់ទាំងនោះដើរទៅដល់ព្រះពោធិសត្វហើយក៏ទូលសូមសេះអច្ឆន័យទាំង4ស្ដេចក៏ដោះចេញអំពីព្រះរាជរថហើយឲ្យទៅជាទៀនព្រាមនោះពុំស្ដាយឡើយរីអាធរឯណាពុំទាន់ប្រកាស
បុត្រព្រះបាលីឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គបន្ទូលសូត្រសារនៅព្រះគាថាដូច្នេះថាភិក្ខុអើយកាលព្រាហ្មណ៍ទាំង4នាក់ទៅតាមសុំសេះអជន័យទាំង4នោះកើព្រះអង្គដោះសេះអជន័យទាំង4អំពីរាជរដ្ឋឲ្យទៅជាទានអៃដរក្សិណនោះពុំក្រដល់តិចឡើយហើយភិក្ខុអើយកាលព្រះមហាក្សត្រឲ្យទានសេះអជន័យទាំង4ក្នុងកាលឯណាមិញរីត្បូងរាជរដ្ឋនោះក៏ងើយចំពោះស្មោះទៅនាកណ្ដាលអាកាសអងភិក្ខុអើយអៃដរកាលនោះព្រះមហាក្សត្រស្ដេចឲ្យជាទានសេះអជន័យទាំង4ទៅជាទានព្រាហ្មណ៍ទាំង4នោះហើយក្សិណនោះមានទេវបុត្រទាំង4និមិត្តអាត្មាយកភាសជារមាំងមាសទាំង4មកទទួលរាជរដ្ឋព្រះមហាក្សត្រហើយនាំព្រះអង្គទៅកងព្រះមហាក្សត្រទ្រង់ជ្រាបនៅភាពនៃមរឹកអស់នោះថាជាទេវបុត្រហើយទើបព្រះអង្គមានព្រះបន្ទូលនឹងសម្ដេចព្រះរាជមេត្រីដោយនៅបាទព្រះគាថាដូច្នេះថាហើយនាងមេត្រីហើយចូលនាងរមិលមើលទៅយល់រមាំងមាសទាំង4នោះល្អដូចជាសេះអជន័យគឺដល់អ្នកឲ្យសិក្សាប្រប័យហើយមកនាំរាជរដ្ឋយើងនេះទៅអីដល់កាលនោះមានព្រាហ្មណ៍មួយវិញទៀតមកសុំរាជរដ្ឋអំពីព្រះមហាក្សត្រនោះងព្រះអង្គក៏ដាក់ព្រះរាជបុត្រនិងព្រះរាជទេពីអំពីរាជរដ្ឋនោះហើយកើស្ដេចក៏ឲ្យរាជរដ្ឋនោះទៅជាទានព្រាហ្មណ៍នោះឯញងកាលបើព្រះអង្គឲ្យទានរាជរដ្ឋនោះហើយកើរីអស់ទេវបុត្រនោះមិញក៏និមិត្តបំបាំងអាត្មាភៀសជៀសចេញបាត់ទៅយងរីព្រះស្រីសរពេជ្ជស្ដេចបានត្រាស់ប្រាជ្ញាសរពេជ្ជដាញៀននាំនិទានអាស្រ័យព្រះរាជរដ្ឋឲ្យប្រកាសបុត្រព្រះបាលីឯក្រោយអំពីកាលព្រះមហាក្សត្រឲ្យទានព្រាហ្មណ៍នោះកើព្រះបន្ទូលសូត្រសារនៅព្រះគាថាដូច្នេះថាហើយភិក្ខុអើយកាលព្រះបាទស្រីវេស្សន្តរបវរពោធិសត្វមហាបុរសរតស្ដេចចេញទៅអំពីស្រុកពិជ័យចេតុត្តរនគរនោះព្រាហ្មណ៍ទាំង4នាក់រត់ទៅតាមសុំសេះអជន័យមានព្រាហ្មណ៍ម្នាក់ទៀតជាគម្រប់5ទៅតាមសុំរាជរដ្ឋព្រះអង្គក៏ព្រះរាជទានឲ្យព្រាហ្មណ៍នោះទុកជាការកម្រអំបាលមានក្តីក៏ព្រះពោធិសត្វនឹងមានព្រះរាជហឫទ័យក៏ក្រើកដោយនៅចិត្តកំណាញ់នោះឥតអង្គឺមានឡើយហេតុតែព្រះអង្គនឹងបានត្រាស់ជាព្រះពុទ្ធនោះទៀងប្រកាសអងកាលព្រះបាទស្រីវេស្សន្តរដ៏ជាស្ដេចធំតែងចម្រើនដល់អ្នកស្រុកស្រីពិរិយស្ដេចឲ្យទានរាជរដ្ឋទឹមនេះទៅនៅសេះអជន័យទាំង4ទៅព្រាហ្មណ៍ស្មោមនោះកើព្រះអង្គដាក់ព្រះរាជបុត្រព្រះរាជទេពីចុះអំពីរាជរដ្ឋនោះហើយព្រះអង្គលួងលោមបណ្ដើទៅតែដោយនៅព្រះបាទទាទទេនោះងអន្តាប់នោះព្រះមហាសាស្ដេចបន្ទូលនឹងសម្ដេចព្រះរាជមេត្រីថាដូច្នេះហើយនាងមេត្រីហើយចូលនាងពរមេក្រស្នាដ៏ជាក្មេងស្រីតូចស្រាលឯអញនឹងពរចៅជាលីដ៏ជាបងច្បងរីធរអាឯណាពុំទាន់ប្រកាសនឹងបាត់ព្រះបាលីឯក្រោយព្រះដ៏ជាគ្រូបានត្រាស់ហើយមានព្រះបន្ទូលនៅសារព្រះគាថាដូច្នេះថាហើយភិក្ខុអើយរីព្រះបាទស្រីវេស្សន្តរដ៏ជាក្សត្រប្រសើរនោះ
ស្ដេចពោចៅជាលីដ៏ជាកូនច្បងរីសម្ដេចរាជមេត្រីពោនាងក្រស្នាដ៏ជាកូនស្រីក្មេងតូចនោះរីក្សត្រទាំងពីរអង្គមានប្រតិសនុកមិនជាទុកឡើយហើយមានពាក្យពីរោះស្រដីទៅវិញទៅមកដោយនៅដំណើរនៅតាមផ្លូវនោះឯញងរីនឹងស្រដីសសើរនៅដំណើរទានអ្នកកាន់នេះមិញដល់ប្រដាប់នីទៅនៅព្រះគាថាទាំងឡាយ209ព្រះគាថានិធិតាំងក៏ចប់ជាសុរាច់ដោយនៅប្រការអំបាលនេះឯញងចប់ទានអ្នកកាន់ទី3តែប៉ុណ្ណេះ